ធំណាស់បាទក្នុងសហរដ្ឋអាមេរិកមានតែកន្លែងមួយទៀតដែលមានកន្លែងចាក់សាំងធំជាងគេបំផុត មានកន្លែងចាក់សាំងរហូតដល់10 ជួរណា